លោកអ្នកបងប្អូនសួស្តីឆ្នាំថ្មីបាទសួស្តីឆ្នាំថ្មី Happy New Year បាទនិយាយអង់គ្លេសខ្លះទៅណាកុំឲ្យនេះកុំឲ្យភ្លេចបាទបានទៅលេងណាខ្លះលោកអ្នកបងប្អូនទាំងអស់គ្នាមានបានទៅលេងឆ្លងឆ្នាំឆ្លងឯណាបាទនៅអ្នកខ្លះបានទៅឆ្លងឆ្នាំឯណាអត់អត់ទេ No អត់បានទៅឆ្លងឆ្នាំអញ្ចឹងនៅឆ្នាំដដែលអញ្ចឹងបាទលោកអ្នកបងប្អូនដូចខ្ញុំមានសុទិដ្ឋិនិយមសម្រាប់ឆ្នាំ2020ខាងមុខនេះខ្ញុំជឿថាចប់ឆ្នាំ2020ខាងមុខនេះខ្ញុំជឿថាអស់លោកអ្នកបងប្អូនមើលទៅក្រោយឃើញថាព្រះអង្គពិតជាធ្វើការអស្ចារ្យយ៉ាងច្រើនខ្ញុំចង់រំលឹកថ្ងៃស្អែកបាទជាថ្ងៃអីគេថ្ងៃច័ន្ទណ៎ណាយើងមានកម្មវិធីស្អីគេមានអ្នកណាបានមើលព័ត៌មានយើងនៅលើហ៎បាទកម្មវិធីអីគេ12ថ្ងៃនៃការអធិដ្ឋានហើយនឹងតមអាហារឆ្នាំនេះយើងចង់ចាប់ផ្ដើមជាមួយឆ្នាំដែលកាន់តែមានភាពស្និទ្ធស្នាលជាមួយព្រះជាម្ចាស់មាននៅលើអេក្រង់ហ្នឹងថ្ងៃទីប្រមាណថ្ងៃទី6ដល់ថ្ងៃទី17ឬក៏17គឺយើងមានកម្មវិធីអធិដ្ឋាននឹងតមអាហាររបស់យើងឃើញទេលោកអ្នកបងប្អូននៅទីនេះហើយនៅថ្ងៃត្រង់បាទជាពេលថ្ងៃត្រង់ថ្ងៃត្រង់ដែលលោកអ្នកបងប្អូនជប់សម្រាប់ទទួលទានអាហារគឺមកទីនេះគឺមានកន្លែងអធិដ្ឋានយើងជប់ជុំគ្នាអធិដ្ឋានចំណាយពេលជាមួយព្រះជាម្ចាស់ទាំងអស់គ្នាបើសិនជាអាចលេងបានខ្ញុំគិតថាល្អសម្រាប់លោកអ្នកបងប្អូនបាទគឺជប់ជុំគ្នានៅទីនេះហើយសម្រាប់បងប្អូនលោកអ្នកបងប្អូនដែលជាបរោះបាទដែលរៀបការហើយនិងអ្នកដែលបំរុងនឹងរៀបការសូមផ្ទះដៃមួយកម្រមានណាលោកអ្នកបងប្អូនកម្មវិធីនឹងកម្រមានគឺមានបងប្អូនយើងមកពីសហរដ្ឋអាមេរិកដែលគាត់មានជំនាញបាទទៅក្នុងជំនួញផងគាត់ក៏ជាប្តីដែលល្អបាទដែលជាមោទនភាពរបស់ភរិយារបស់គាត់គាត់នឹងមកចែករំលែកដល់អស់លោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនអស់គ្នាហេតុអីបានខ្ញុំនិយាយអស់លោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនអស់គ្នាព្រោះដល់ប្តីមកវិញកូនយើងមកវិញដឹងតែអោយបាទដឹងតែអោយពួកអីពួកគាត់ទៅចូលរួមកម្មវិធីបរិសុទ្ធគាត់ខ្ញុំជឿថាគាត់បានរៀនបានច្រើននិងរៀនបានច្រើននៅថ្ងៃទី16ដល់ថ្ងៃទី19នៅបឹងសំរិទ្ធបាទនៅទីនោះដឹងថាសប្បាយមកលោកអ្នកបងប្អូនបាទតម្លៃត្រឹមតែ100,000ប៉ុណ្ណោះបាទ100,000បាទ100,000ស្នាក់នៅសន្តាគារបាទមានម្ហូបអាហារហូបចុកអីចឹងទៅតាមពិតបើសិនជាឲ្យគ្រប់មកអត់គ្រប់ទេបាទមានបងប្អូនយើងចូលរួមផ្នែកប្រហែលអ្នកគិតថាសង្ឃឹមថានឹងទៅបាទមានប្រហែលអ្នកមើលបាទមានមើលលើកដៃមើលបាទមែនបាទសុំកុំស្ទាក់ស្ទើរខ្ញុំនឹងទៅដែរខ្ញុំប្រាប់ប្រពន្ធខ្ញុំមកហើយខ្ញុំត្រូវតែទៅបាទព្រោះកម្មវិធីនឹងពិសេសបាទខ្ញុំទៅរៀនផងហើយក៏បានសប្បាយទៀតណែលោកអ្នកបងប្អូនដែលជាបរោះបាទអញ្ចឹងកុំភ្លេចណាបាទចំណងជើងមេរៀនរបស់ខ្ញុំនៅថ្ងៃនេះរៀងមានម្យ៉ាងដែរខ្ញុំបដិញ្ញាទៅឲ្យដល់ទីដៅបដិញ្ញាទៅឲ្យដល់ទីដៅនៅពេលដែលខ្ញុំគិតអំពីមេរៀននៅសប្តាហ៍នេះខ្ញុំគិតចំអតិថានចំណាយពេលមួយព្រះអង្គគិតច្រើនថាព្រះអង្គតើព្រះអង្គចង់ឲ្យទូបង្គំធ្វើអីចង់ឲ្យទូបង្គំបង្រៀនអីស្រាប់តែមានចំណងជើងនឹងគឺថាបដិញ្ញាទៅឲ្យដល់ទីដៅលោកអ្នកបងប្អូនមានប្រមាណអ្នកដែលធ្លាប់ធ្វើដំណើរទៅកន្លែងណាមួយស្រាប់ចេញដំណើរបន្តិចទៅអូលែងចង់ទៅផ្លូវហ្នឹងទៅណាវិញផ្សេងមានដែរធ្លាប់ហ៎មានធ្លាប់ហ៎បាទក៏ប៉ុន្តែដំណើរនៅថ្ងៃនេះខ្ញុំចង់និយាយចេះអស់លោកអ្នកបងប្អូន
គឺថ្ងៃនេះថ្ងៃទីប្រមាណហើយថ្ងៃទីប្រមាណថ្ងៃទី5ក្នុងមួយឆ្នាំមានប្រមាណថ្ងៃមានប្រមាណថ្ងៃ365ថ្ងៃចឹង365ថ្ងៃលើយើងបានប្រមាណថ្ងៃហើយបានប្រមាណថ្ងៃហើយសល់ប្រមាណថ្ងៃទៀតសល់ប្រមាណថ្ងៃទៀតមើល5ថ្ងៃហើយបានធ្វើអីខ្លះពីថ្ងៃទី1ដល់ថ្ងៃទី5ហ្នឹងបានធ្វើអីខ្លះហើយបាទមានធ្វើអីគួរឲ្យចាប់អារម្មណ៍អត់មានធ្វើអីដែលសប្បាយសប្បាយអត់មានធ្វើអីដែលនាំឲ្យមានសង្ឃឹមដែលនាំឲ្យមានអំណរអត់លោកអ្នកបងប្អូនមានទេមានទេបាទខ្ញុំជឿថាលោកអ្នកបងប្អូនបានធ្វើកិច្ចការមួយចំនួនហើយយើងបាន5ថ្ងៃហើយនៅសល់ប្រហែល360ថ្ងៃទៀតតើ360ថ្ងៃទៀតតើអស់លោកអ្នកបងប្អូននឹងធ្វើអីសំណួរនេះប្រហែលជាប៉ះពាល់មនុស្សមួយចំនួនតាមើលយ៉ាង360ថ្ងៃទៀតនឹងធ្វើអីខ្ញុំជឿថាអស់លោកអ្នកបងប្អូនមួយចំនួនមានគម្រោងបើមិនទាន់មានគម្រោងទេគួរតែសរសេរគម្រោងបាទតែក្នុងរវាង360ថ្ងៃខាងមុខនេះនៅសល់ប៉ុណ្ណឹងតែយើងត្រូវធ្វើម៉េចវាមានឆ្នាំ2020នេះខ្ញុំជឿជាក់ថាជាឆ្នាំមួយដែលលោកអ្នកបងប្អូនហើយខ្ញុំនឹងរីកចម្រើនខ្លាំងខ្ញុំក៏ជឿជាក់ថាព្រះជាអង្គម្ចាស់នឹងប្រទានពរដល់អស់លោកអ្នកបងប្អូនទាំងអស់គ្នាយ៉ាងខ្លាំងដែរខ្ញុំចង់អាននៅក្នុងអត្ថបទគម្ពីរហ្វីលីបជំពូក3ខទី12ដល់15ខ្ញុំមិនថាខ្ញុំបានទៅដល់ទីដៅឬបានគ្រប់លក្ខណៈហើយនោះទេគឺខ្ញុំបាទកំពុងតែរត់ទៅមុខដើម្បីចាប់ឲ្យបានត្បិតខ្ញុំខ្លួនខ្ញុំផ្ទាល់ក៏ត្រូវព្រះគ្រីស្ទយេស៊ូវចាប់ខ្ញុំជាមុនដែរគឺព្រះអង្គបានរៀបចំឲ្យលោកពូលបានមានដំណើរជីវិតមួយដែលផ្ចង់ទៅទិសដៅនៅខាងមុខបងប្អូនហើយចំពោះរូបខ្ញុំផ្ទាល់ខ្ញុំយល់ឃើញថាខ្ញុំមិនទាន់បានទៅដល់ទីដៅនៅឡើយទេខ្ញុំមានបំណងតែមួយគត់គឺបំភ្លេចអស់អ្វីទាំងអស់ដែលខ្ញុំបានរត់ខួសមកហើយដោយអ្នកគូពិសីក៏បាននិយាយមិញគឺថាមានកិច្ចការមួយចំនួនដែលនៅកាលពីឆ្នាំ2019ដែលអស់លោកអ្នកបងប្អូនអូស្ដាយដល់ចុងឆ្នាំស្រាប់តែចប់បាត់ហើយអត់បានធ្វើវាសោះស្ដាយហេតុអីគឺខ្ញុំអត់បានធ្វើវាប៉ុន្តែលោកពូក៏បាននិយាយថាម៉េចគឺខ្ញុំមិនទាន់បានទៅដល់ទីដៅទេតែអ្វីដែលគាត់ទៀតអ្វីដែលគាត់មានបំណងនោះគឺថាបំភ្លេចអស់ទាំងអស់ដែលខ្ញុំរត់ខួសមកហើយដើម្បីផ្ចង់ចិត្តឈ្មោះទៅរកអ្វីៗដែលនៅខាងមុខគាត់និយាយថាពីមុនមកយើងមានការខកចិត្តពីរឿងនេះយើងមានកិច្ចការនោះដែលអត់ទាន់បានសម្រេចមានសពបែបសពយ៉ាងដែលលោកអ្នកបងប្អូនគិតស្ដាយហេតុអីអត់ខ្ញុំអត់បានសម្រេចនាំឲ្យយើងស្ដាយក៏ប៉ុន្តែលោកពូលក៏បាននិយាយថាគឺគាត់បំភ្លេចចោលប៉ុន្តែខ្ញុំមុនខ្ញុំមានបំណងតែមួយគត់គឺបំភ្លេចអ្វីទាំងអស់ដែលខ្ញុំបានរត់ហួសមកហើយដើម្បីផ្ចង់ចិត្តឈ្មោះទៅរកអ្វីៗដែលនៅខាងមុខខ្ញុំរត់តម្រង់ទៅរកទីដៅគឺយើងមានទីដៅដើម្បីយើងត្រូវទៅក៏ប៉ុន្តែធ្វើម៉េចទៅឲ្យដល់ទីដៅអេមែនបាទបាទខ្ញុំរត់តម្រង់ទៅរកទីដៅដើម្បីឲ្យបានទទួលរង្វាន់ពីព្រះជាម្ចាស់ដែលប្រទាដែលព្រះអង្គបានត្រាស់ហៅយើងពីស្ថានបរមសុខឲ្យមកទទួលរួមជាមួយនឹងព្រះអង្គ
បាទគឺព្រះអង្គហៅលោកអ្នកបងប្អូនហើយខ្ញុំឲ្យមកទទួលដោយរត់តម្រង់ទៅមុខដើម្បីទទួលបានរង្វាន់ដែលព្រះអង្គបានត្រាស់ហៅពីស្ថានបរមសុខឲ្យទទួលរួមនៅក្នុងអង្គព្រះគ្រីស្ទយេស៊ូវដូច្នេះយើងទាំងអស់គ្នាដែលជាមនុស្សគ្រប់លក្ខណៈត្រូវមានគំនិតបែបនេះឯងប្រសិនណាបងប្អូនមានគំនិតផ្សេងត្រង់ចំណុចណាមួយព្រះអង្គម្ចាស់មុខជាបំភ្លឺបងប្អូនឲ្យដឹងជាមិនខានអ្នកខ្លះគាត់មានទិសដៅទៅស្រាប់តែលោកអ្នកបងប្អូនទៅមកបន្តិចស្រាប់តែអត់បានចង់ទៅទេគឺបើទិសដៅទៅកន្លែងផ្សេងវិញមានរូបនៅទីនេះហ៎បាទមានឃើញរូបអីទេលោកអ្នកបងប្អូនឃើញរូបអីគេហ្នឹងជារូបអីគេបាទជារូបផ្លូវមែនទេរូបផ្លូវមានឡានមានអីឡានយើងក៏ទៅគេក៏ទៅអ្នកខ្លះក៏បើកលឿនអ្នកខ្លះក៏បើកយឺតក៏ប៉ុន្តែគេក៏មានទិសដៅផ្សេងគ្នាអាមកខាងខាងស្ដាំដៃហ្នឹងគឺទិសដៅគេទៅមុខទៅមកខាងខាងឆ្វេងហ្នឹងគឺទិសដៅគេមកខាងនេះវិញមកគឺគេមានទិសដៅរៀងខ្លួនខ្ញុំជឿថាអស់លោកលោកស្រីអ្នកនាងកញ្ញាលោកអ្នកបងប្អូនទាំងអស់គ្នាមានទិសដៅរៀងខ្លួនដូចខ្ញុំបាននិយាយបើមិនទាន់មានទេគឺសរសេរវាចូលដើម្បីបង្កើតគម្រោងការឆ្ពោះទៅកាន់ទិសដៅរបស់ខ្លួនអញ្ចឹងបើយើងមើលពីទិសដៅនៃជីវិតលោកអ្នកបងប្អូនគឺនៅវែងឆ្ងាយណាស់អ្នកខ្លះទៅតែអាយុបាន12ឆ្នាំទៅប៉ុណ្ណោះអញ្ចឹងគឺគាត់មានអំណងចង់រស់នៅបានប្រហែល80ឆ្នាំអញ្ចឹងបានន័យថាម៉េចនៅវែងឆ្ងាយទៀតអ្នកខ្លះទៅតែអាយុបាន15ឆ្នាំ17ឆ្នាំ20អីចឹងមិនណាហើយមានវែងឆ្ងាយទៀតចឹងគឺដំណើរផ្លូវវែងឆ្ងាយរបស់យើងគឺអ្នកខ្លះគិតថាអូយើងនៅក្មេងកុំបារម្ភអីយើងសុបាយគិតដល់រឿងសុបាយទៅធ្វើអីឲ្យសុបាយទៅពេលខ្លះសុបាយខ្លះនាំមកនៅការស្អីគេកាត់ទុកដែរចឹងគឺត្រូវតែកុំគិតថាខ្ញុំនៅអាយុវែងឆ្ងាយទៀតចឹងពេលហ្នឹងកុំតន់គិតពីរឿងអ្វីដែលធ្វើដែលត្រឹមត្រូវគិតពីរឿងអីដែលសុបាយគិតសុបាយល្អក៏ប៉ុន្តែគិតដោយប្រើប្រាជ្ញាឆ្លៀសវៃអញ្ចឹងអស់លោកអ្នកបងប្អូនហើយនៅខ្ញុំនៅក្នុងដំណើរផ្លូវដ៏វែងឆ្ងាយនេះយើងមើលផ្លូវយើងមើលឃើញត្រង់អញ្ចឹងប៉ុន្តែមិនប្រកាសថាទៅមុខវាត្រង់អញ្ចឹងរហូតនោះទេជឿអត់វាអាចមានផ្លូវរៀងកោងបន្តិចវាអាចមានផ្លូវរៀងឡើងភ្នំបន្តិចវាអាចមានផ្លូវរៀងចុះភ្នំបន្តិចអញ្ចឹងបានន័យថាសន្តាននៃផ្លូវមិនដូចគ្នាទេអរលោកអ្នកបងប្អូនប្រហែលជាធ្វើដំណើរកំពុងសប្បាយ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 ស្រាប់តែទៅខមុកជួបប្រទះជាមួយនឹងបញ្ហាដែលពិបាកឲ្យលោកអ្នកបងប្អូនមានអំណរសប្បាយតែយើងត្រូវធ្វើម៉េចចឹងបានន័យថាម៉េចគឺយើងត្រូវត្រៀមខ្លួនជាស្រេចដើម្បីធ្វើម៉េចទោះបីជាផ្លូវបត់ទៅខាងណាបត់ទៅឆ្វេងក៏បានបត់ទៅស្ដាំក៏បានឡើងភ្នំក៏បានចុះភ្នំក៏បានគឺយើងបានត្រៀមខ្លួនរួចជាស្រេចហើយប៉ុន្តែបើសិនយើងក៏បានត្រៀមខ្លួនរួចជាស្រេចយើងចេះថាអោចេះទៅគេទៅដោយអត់មានគោលដៅច្បាស់លាស់ប្រហែលជាពិតជានៅពេលមានស្ថានភាពដល់មិនដល់កម្លាំងរបស់យើងទៅមិនដល់ខ្ញុំប្រាប់រឿងមួយកាលពីឆ្នាំណាទេខ្ញុំមានឡានមួយជាមួយនឹងប្រពន្ធរបស់ខ្ញុំឡាននោះវាជាឡាន Toyota Camry ផលិតនៅឆ្នាំ1984ហើយដាក់ម៉ាស៊ីន Toyota ម៉ាស៊ីនមសុតបាទគេដូរម៉ាស៊ីនហ្នឹងណាស្រាប់តែពេលមួយប្រពន្ធខ្ញុំហើយនឹងខ្ញុំហើយនឹងកូនកូនយើងគិតថាទៅលេងសូរិយាមលម្ដងឲ្យសប្បាយអញ្ចឹងណា
នាំកូននាំប្រពន្ធទៅស្រាប់តែទៅដល់កន្លែងសូរិយាមលហ្នឹងគេថារកកន្លែងចតរកកន្លែងចតខាងក្រោមអត់ឃើញអញ្ចឹងគឺមានតែកន្លែងឡើងលើនោះលោកអ្នកបងប្អូនដឹងមកទេដល់ពេលឡើងដល់ពេលឡើងឃើញកន្លែងឡើងគឺឡានខ្ញុំឡើងអត់រួចឡានខ្ញុំឡើងអត់រួចយើងជន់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 គ្នាកាន់តែខ្លាំងហើយផ្សែងហុយជុកបាទជន់ដល់ខ្លាំងដល់ពេលផ្សែងហុយខ្លាំងគឺអ្នកដែលយាមទាំងអស់គេបានឃើញផ្សែងហុយខ្លាំងគេមកមើលមានរឿងអីគេបានឃើញថាឡានមួយនឹងឡើងទៅរួចជាងគេប្រមូលគ្នាគ្នាគេមកជួយរុញឡានហ្នឹងដើម្បីឲ្យឡើងទៅមុខទៀតបាទអានណាក៏ដោះសំណើចកូនខ្ញុំក៏ដោះសំណើចបាទពូមែនពេលខ្លះបើសិនជាយើងអត់បានត្រៀមកម្លាំងរបស់យើងទេនៅពេលផ្លូវឡើងភ្នំផ្លូវចុះភ្នំផ្លូវដែលមានស្ថានភាពដែលលំបាកយើងពិតជាពិបាកមានជ័យជំនះទៅលើស្ថានភាពផ្លូវនៃជីវិតរបស់យើងមែនអត់ស្ដាប់តើអត់លោកអ្នកបងប្អូនចឹងគឺអ្វីដែលខ្ញុំចែកចាយនៅយប់នេះខ្ញុំជឿថានឹងជួយឲ្យលោកអស់លោកអ្នកបងប្អូនត្រៀមខ្លួនជាស្រេចដើម្បីមានកម្លាំងធ្វើដំណើរឆ្លងកាត់ផ្លូវនៃឆ្នាំ2000ប្រហែលខាងមុខនេះ2020ហើយយកជ័យជំនះឆ្ពោះទៅកាន់2021 2022និងបន្តដំណើរតទៅមុខទៀតជាមួយនឹងកម្លាំងដែលមិនចេះអស់មិនចេះហើយអេមែននៅចំណុចទី1ចំណុចទី1គឺយើងត្រូវស្គាល់នៅទីដៅដែលយើងត្រូវទៅមែនទេកំអាងថាខ្លួនក្មេងខ្លួនមានកម្លាំងនៅជាយុវជននៅជាយុវវ័យនៅឡើយខ្ញុំធ្វើឲ្យណានហើយអត់ទេអត់ទេអត់ទេលោកអ្នកបងប្អូនហើយសូមធ្វើជាមួយនឹងប្រាជ្ញាដែលមានលក្ខណៈមួយគេហៅថាគិតពិចារណាដោយប្រើគំនិតច្នៃប្រឌិតគឺត្រូវស្គាល់ទីដៅដែលយើងត្រូវទៅឲ្យបានច្បាស់នៅយេរេមៀជំពូកទី29ខទី11ព្រះអង្គបានមានព្រះបន្ទូលថាយើងស្គាល់ច្បាស់ព្រះអង្គថាយើងស្គាល់ច្បាស់នៅគម្រោងការដែលយើងបានគ្រោងទុកព្រះអង្គថាទ្រង់ស្គាល់គម្រោងការច្បាស់មែនទែនគ្រោងទុកសម្រាប់អ្នកណាគេគ្រោងទុកសម្រាប់អ្នករាល់គ្នាសម្រាប់អស់លោកអ្នកបងប្អូនហើយអ្នកខ្ញុំគ្រោងទុកសម្រាប់អ្នករាល់គ្នាជាគម្រោងការដែលផ្ដល់សេចក្តីសុខសាន្តគម្រោងការដែលប្រងបានគ្រោងទុកនោះជាគម្រោងការដែលផ្ដល់សេចក្តីសុខសាន្តដល់លោកអ្នកបងប្អូនហើយអ្នកខ្ញុំដល់អ្នករាល់គ្នាគឺមិនមែនឲ្យអ្នករាល់គ្នាត្រូវវេទនាទេនេះជាគម្រោងការរបស់ព្រះអង្គជាគម្រោងការនៃសេចក្តីសុខសាន្តមិនចង់ឃើញនរណាម្នាក់មានសេចក្តីវេទនានៅក្នុងនឹងទេវេទនាទេយើងនឹងផ្ដាល់ព្រះអង្គមានព្រះបន្ទូលថាម៉េចយើងនឹងផ្ដាល់សេចក្តីសង្ឃឹមនិងអនាគតល្អឲ្យអ្នករាល់គ្នានេះជាព្រះបន្ទូលរបស់ព្រះជាអម្ចាស់វ៉ាវយើងនឹងផ្ដាល់នៅណាអ្នកផ្ដាល់ព្រះអង្គជាអ្នកផ្ដាល់ព្រះអង្គជាអ្នកផ្ដាល់អីគេផ្ដាល់សេចក្តីសង្ឃឹមផ្ដាល់អនាគតល្អដល់អស់លោកអ្នកបងប្អូនហើយនឹងខ្ញុំនេះជាព្រះបន្ទូលរបស់ព្រះជាអម្ចាស់ព្រះអង្គមានដែរកុហកអត់ព្រះអង្គណែកុហកទេចឹងនៅពេលដែលព្រះអង្គមានព្រះបន្ទូលបានន័យថាព្រះបន្ទូលសន្យារបស់ព្រះអង្គគឺមិនប្រែប្រួលឡើយយើងឃើញទីដៅនៃជីវិតរបស់យើងតាមរយៈព្រះបន្ទូលរបស់ព្រះអង្គយើងឃើញព្រះទីដៅនៃជីវិតរបស់យើងតាមរយៈវិញ្ញាណរបស់ព្រះជាម្ចាស់ដែលគង់នៅក្នុងវិញ្ញាណរបស់យើងផងដែរចឹងគឺគម្រោងការគឺផ្លូវដែលយើងទីដៅរបស់យើងគឺយើងឃើញយ៉ាងច្បាស់ថាខ្ញុំជឿជាក់ថាខ្ញុំនឹងមានអនាគតល្អ
ខ្ញុំជឿជាក់ថាព្រះអង្គបានរៀបចំគម្រោងការយ៉ាងល្អសម្រាប់ខ្ញុំនៅពេលដែលមនុស្សម្នាក់គេបានបង្កើតគម្រោងការរបស់គេមិនដែលអន់ទេលោកអ្នកបងប្អូនគម្រោងការរបស់គេតែងតែជាគម្រោងការដ៏ល្អក៏ប៉ុន្តែសូមចាំថានៅពេលដែលមនុស្សចាប់ផ្ដើមធ្វើតាមគម្រោងការរបស់គេគឺពេលខ្លះក៏បានដំណើរការល្អក៏ប៉ុន្តែពេលខ្លះនៅពេលដែលគេចាប់ផ្ដើមធ្វើតាមគម្រោងការរបស់គេគឺមានមារសាតាំងមកចូលរារាំងនៅពីមុខនៅក្នុងគម្រោងការរបស់យើងធ្វើឲ្យយើងមានអារម្មណ៍ថាតើនេះវាជាគម្រោងការដែលខ្ញុំត្រូវធ្វើផ្លូវនេះជាខ្ញុំដែលត្រូវទៅឬក៏មិនត្រូវទៅពេលខ្លះដោយសារឧបសគ្គវាធំពេកណែនាំឲ្យយើងគិតថាអូប្រហែលជាយើងអត់ចង់ទៅផ្លូវហ្នឹងទេអញ្ចឹងគឺមាននៅតាមផ្លូវហ្នឹងនៅតាមផ្លូវដែលយើងធ្វើដំណើរតទៅមុខនេះវាមានឧបសគ្គជាច្រើនណាស់ដែលតម្រូវឲ្យអស់លោកអ្នកបងប្អូនអ្នកខ្ញុំគេហៅថាធ្វើការប្រថុយប្រឋានមនុស្សសាមញ្ញធម្មតាគេនិយាយថាធ្វើការប្រថុយប្រឋានម្យ៉ាងទៀតគឺតម្រូវឲ្យយើងប្រើជំនឿរបស់យើងបើយើងនិយាយអំពីការប្រថុយប្រឋានគឺមានរបៀបផ្សេងផ្សេងគ្នាសមើលរូបយើងមួយចំនួនគឺពេលខ្លះគឺយើងធ្វើដំណើរទៅម្នាក់ឯងសិនបាទចូលទៅរូបទី2ពេលខ្លះទៀតគាត់ទៅតែម្នាក់ឯងដែរប៉ុន្តែមិនវិញកន្លែងនោះខ្ញុំមើលរូបគាត់នោះមិនវិញបាទគាត់ទៅដូចថាគាត់មានមោទនភាពគាត់ទៅនោះទៅបាទយើងមើលទៅនោះនោះរូបខាងលេខទី2នោះគឺមើលទៅឆេវខាងឡានគេខ្នោះវិញបាទខាងឯងផ្លូវខាងឯងនេះអត់ទៅទេពេលខ្លះតែយើងត្រូវពេលខ្លះគឺយើងប្រថុយដោយខ្លួនឯងពេលខ្លះគឺយើងនាំក្រុមគ្រួសាររបស់យើងសប្បាយអបអរសាទរពេលខ្លះបាទយើងក៏នាំមនុស្សមកវងទៅជាមួយយើងដែរបាទនាំមនុស្សមកវងទៅជាមួយយើងបាទតើការប្រថុយប្រឋានវាមានបណ្ណាសម្រាប់ជីវិតអស់លោកអ្នកបងប្អូនសូមគិតមើលបន្តិចសម្រាប់ឆ្នាំ2020ខាងមុខនេះខ្ញុំជឿថានឹងមានការប្រថុយប្រឋានមួយចំនួនកើតឡើងនឹងនៅចំពោះមុខអស់លោកអ្នកបងប្អូនហើយអ្នកខ្ញុំនៅក្នុងការប្រថុយប្រឋាននេះតើយើងហ៊ាននាំក្រុមគ្រួសាររបស់យើងចូលទៅកាន់ការប្រថុយប្រឋានអត់ឧទាហរណ៍តើខ្ញុំចង់ដាក់ទុនរកស៊ីនេះដាក់ទុនរកស៊ីហ្នឹងយើងដាក់ទុនរកស៊ីទៅក៏ប៉ុន្តែសូមកុំយកអ្វីដែលមានទាំងអស់យកទៅប្រចាំគេដើម្បីដាក់ទុនរកស៊ីសាប់តនេះចឹងចុះបាល់ស្រាប់តវាខាតទៅមិនទៅវាមិនអស់លីងហើយមិនចឹងចឹងគឺយើងធ្វើម៉េចមានពេលខ្លះគឺយើងត្រូវប្រុងប្រយ័ត្នមែនទែនគឺយើងប្រថុយទៅខ្លួនឯងបានហើយបើមិនដូច្នេះយើងឈឺតែម្នាក់ឯងពេលខ្លះទៀតយើងមានចំណុកចិត្តខ្លាំងមែនទែននាំឲ្យយើងគិតថាខ្ញុំក៏ប្រមូលប្រពន្ធខ្ញុំទៅជាមួយដែរប៉ុន្តែពេលខ្លះទៀតយើងថាអូខ្ញុំពិតជាមានចំណុកចិត្តមែនទែនខ្ញុំប្រមូលក្រុមគ្រួសារខ្ញុំទៅជាមួយអ្នកខ្លះទៀតក៏ថាខ្ញុំពិតជាមានទំនុកចិត្តខ្លាំងមែនទែនខ្ញុំប្រមូលគេឯងផ្សេងទៀតទៅជាមួយក៏ប៉ុន្តែសូមពិចារណាឲ្យមែនទែនការប្រថុយប្រឋានផ្សេងផ្សេងគឺវាមានលទ្ធផលរបស់វាសូមកុំធ្វើជាអ្នកក្លាហានដែលខុសរឿងមែនទេដូចរូបមិញមកដូចរូបមិញរូបអ្នកជិះម៉ូតូរូបហ្នឹងគឺគាត់ធ្វើជាអ្នកក្លាហានខុសរឿងហើយចុះបាទតែបឡាននោះជុលចកោតមកពីគាត់មិនទៅវិញតែថាគិតថាមិនគ្រោះថ្នាក់ដល់ជីវិតទៅចុះមកវាប៉ះគាត់បាក់ដៃបាក់ជើងគាត់ក៏ឈឺ
ក្រុមគ្រួសាររបស់គាត់ក៏ពិបាកចិត្តចុះមកស្រាប់តើមានបញ្ហាធ្លាក់ខ្លួនដល់ពិការមួយជីវិតអីចឹងទៅតើតើមកទៅវិញចឹងអស់លោកអ្នកបងប្អូនទាំងអស់គ្នាគឺពិតជាត្រូវប្រុងប្រយ័ត្នឲ្យមែនទែនកុំធ្វើជាអ្នកក្លាហានដែលខុសរឿងបើធ្វើជាអ្នកក្លាហានដែលខុសរឿងគឺមិនត្រូវបានទទួលនៅការសរសើរទេចឹងសូមគិតពិចារណាឲ្យមែនទែននឹងមានមនុស្សមួយចំនួននៅក្នុងឆ្នាំខាងមុខនេះ2020នេះ2021នេះគេនឹងលបួងអស់លោកអ្នកបងប្អូនឲ្យទៅធ្វើអ្វីមួយដែលលោកអ្នកបងប្អូនត្រូវការប្រើគំនិតច្នៃប្រឌិតរបស់លោកអ្នកបងប្អូនដែលតម្រូវឲ្យអស់លោកអ្នកបងប្អូនត្រូវការប្រាជ្ញាដែលមកពីឋានសួគ៌ប្រាជ្ញារបស់ព្រះជាម្ចាស់តើតើខ្ញុំគួរតើចូលរួមធ្វើអានឹងអត់ចុះបើសិននេះខ្ញុំធ្វើតើមានការបថុយបឋានអីខ្លះតើវាមានការប៉ះពាល់អីខ្លះដល់ខ្ញុំដល់ក្រុមគ្រួសារខ្ញុំដល់សិស្សផ្សេងទៀតតើមានការបថុយបឋានអីខ្លះខ្ញុំមិនមែនប្រាប់អស់លោកអ្នកបងប្អូនថាសុំកុំអោយបថុយទាល់តែសោះមិនអញ្ចឹងទេក៏ប៉ុន្តែសុំអោយអស់លោកអ្នកបងប្អូនដែលជាបុត្រាបុត្រីរបស់ព្រះជាម្ចាស់គឺស្គាល់គោលដៅហើយធ្វើដំណើរជាមួយនឹងការប្រុងប្រយ័ត្នជាទីបំផុតដើម្បីកុំអោយថាអូស្ដាយដែរស្ដាយជ្រុលហួសបាត់ទៅហើយជ្រុលហួសរបាត់ហើយគឺពិបាកនឹងដោះស្រាយពេលខ្លះអញ្ចឹងលោកអ្នកបងប្អូនគឺត្រូវតែសហការគ្នាអ្នកដែលមានឪពុកម្ដាយគឺត្រូវសួរនាំយោបល់ឪពុកម្ដាយដែរសួរនាំគ្នាសិនអ្នកដែលមានស្វាមីភរិយាយើងស្គាល់ទីដៅហើយគោលដៅហើយយើងគួរតែផ្ដោះផ្ដោយោបល់ជាមួយនឹងស្វាមីភរិយារបស់យើងសូមកុំតាំងចិត្តគំនិតខ្លួនឯងថាយើងត្រូវរហូតមានដែលឮគេនិយាយថាខ្ញុំត្រូវរហូតត្រូវរហូតខ្ញុំឆ្លាតរហូតបាទអានឹងគឺអត់ស្រួលដែរសូមកុំដែលមានសុទិដ្ឋិនិយមជ្រុលហួសហេតុពេកការដែលមានសុទិដ្ឋិនិយមជ្រុលហួសហេតុពេកវានាំឲ្យមានទៅជាមានទុតិដ្ឋិនិយមទៅវិញទៅជាមានអ្នកទៅវិញអញ្ចឹងមិនមែនមានន័យថាធ្វើម៉េចគឺយើងស្គាល់ទីដៅហើយក៏ប៉ុណ្ណាទៅជាមួយនឹងការប្រុងប្រយ័ត្នជាទីបំផុតអេមែនលោកអ្នកបងប្អូនអេមែនអេមែនអត់អេមែនចំណុចទី2យើងស្គាល់ទីដៅហើយគឺលោកអ្នកបងប្អូនត្រូវចាប់ផ្ដើមចាប់ផ្ដើមនៅកន្លែងដែលលោកអ្នកបងប្អូននៅចាប់ផ្ដើមនៅទីនោះគប់ចាប់ផ្ដើមតាមគេគឺលោកអ្នកបងប្អូននៅទីណាគឺចាប់ផ្ដើមនៅទីនោះសុំរូបភាពហ្នឹងស្អីវិញទៅមានអ្នកណាយល់ទេឃើញរូបហ្នឹងបាទមានអ្នកណាយល់ទេយល់អត់អាហ្នឹងឡានទេបាទឡានគឺវាបើកខុសផ្លូវគេនៅនោះទេឡានប្រហែលហ្នឹងមកនឹងទាំងអស់គឺគាត់គ្រោះថ្នាក់បាទគ្រោះថ្នាក់ចរាចរណ៍ពេលខ្លះនៅក្នុងការធ្វើដំណើរឆ្ពោះទៅកាន់ទីដៅនៃជីវិតរបស់យើងស្រាប់តែធ្វើដំណើរទៅស្រាប់តែកម្លាំងយើងមកដល់ឬក៏យើងអស់កម្លាំងឬមួយក៏ដោយបច្ច័យណាមួយស្រាប់តែយើងឃ្លាតចេញពីផ្លូវដែលយើងត្រូវទៅអញ្ចឹងនៅពេលដែលយើងឃ្លាតចេញឆ្ងាយពីផ្លូវដែលយើងត្រូវទៅយើងធ្វើម៉េចអ្នកខ្លះនៅពេលដែលគាត់ឃ្លាតឆ្ងាយចេញពីផ្លូវដែលគាត់ត្រូវដើរទៅអ្នកខ្លះគឺគាត់មានអារម្មណ៍ដូចបាក់ទឹកចិត្តដែរមែនទេបាក់ទឹកចិត្តខ្លាំងមែនទែនដូចជាគ្រោះថ្នាក់ចរាចរណ៍អញ្ចឹងគឺគាត់ឡានគាត់ទៅខូចឡានគាត់អីលោកអ្នកបងដែលឃើញគេគ្រោះថ្នាក់ចរាចរណ៍អត់មានធ្លាប់ឃើញអត់គេមានបន្តទៅគ្រោះថ្នាក់ឲ្យគេទុកឡានចោលតាមផ្លូវគេអត់យកឡានមកជួសជុលទេ
គេមានមានដែរធ្វើអញ្ចឹងហ៎បានមានដែរគេឃើញទុកឡាននឹងចោលហ្មងនៅតាមផ្លូវនឹងតែមិនខ្វល់ណាយកយកទៅអញ្ចឹងហ៎មិនបានគេធ្វើម៉េចវិញមើលមើលនិយាយនិយាយប្រាប់បន្តិចមើលគេធ្វើម៉េចវិញបើឡានវាខូចវាខាតមែនប៉ុន្តែគេអស់ទៅរយគេទៅរយជាងរយជាងណាជួសជុលយកជាងទៅជួសជុលជាងនឹងធ្វើបានល្អឡើងវិញពេលខ្លះនៅពេលដែលមនុស្សបានដើរខុសផ្លូវបន្តិចមនុស្សបានស្ដីបន្ទោសខ្លួនឯងជ្រុលហួសហេតុពេកមនុស្សបានស្កល់ទោសខ្លួនឯងហួសហេតុពេកជាជាងងើបឡើងហើយតម្រង់ផ្លូវតទៅមុខទៀតយើងមើលនៅក្នុងរឿងហ្នឹងគឺឡាននឹងរូបហ្នឹងគឺឡាននឹងបើកខុសផ្លូវហើយវាមានបញ្ហាអីមួយក៏ប៉ុន្តែគេត្រូវអាយ៉ាឡានហ្នឹងបែរទៅរកផ្លូវដែលត្រូវទៅវិញនៅពេលឡានគ្រោះថ្នាក់ចរាចរណ៍ម៉ូតូគ្រោះថ្នាក់ប៉ះទង្គិចដោយរបៀបណាមួយគេយកវាទៅជួសជុលរីឯជីវិតរបស់អស់លោកអ្នកបងប្អូនហើយនៅខ្ញុំយើងកំពុងតែធ្វើដំណើរឈ្មោះទៅកាន់វិថីនៃជីវិតរបស់យើងជាងពេលខ្លះនៅពេលដែលយើងមានឧបទ្ទហេតុចូលមានដល់ក្នុងជីវិតរបស់យើងជួនកាលអ្នកខ្លះបាក់តចិត្តរហូតទៅដល់មួយឆ្នាំ2ឆ្នាំ3ឆ្នាំ4ឆ្នាំដែលអត់ចង់ងើបឡើងធ្វើអីសារជាថ្មីឡើងវិញទេនេះវាជាបញ្ហានៅក្នុងបរិទេវចម្ពោះទី3អានឹងរៀងពិបាកបញ្ចេញសម្លេងតិចលោកអ្នកបងប្អូនខ្លះនឹងជំពូកទី3តាមពិតអានឹងជាព្រះគម្ពីរណាតិចតែមិនដែលជួបអត្ថបទគម្ពីរនឹងជំពូកទី3ខ19ដល់24គាត់បាននិយាយថាចេះខ្ញុំអានឹងជាបកស្រាយសម្រាយទៅគឺពាក្យថាសំណោកខ្ញុំនឹកដល់ទុក្ខលំបាកនិងភាពតាលតោលដែលខ្ញុំជួបប្រទះនោះខ្ញុំឈឺចាប់ខ្លោចផ្សាក្រៃលែងវាឈឺចាប់ទុកលំបាកបាទដែលយើងជួបប្រទេសខ្លោចផ្សាប្រៃលែងទោះបីខ្ញុំខំបំភ្លេចទុកលំបាកនេះក្តីក៏ខ្ញុំនៅតែនឹកឃើញចិនិចវាទុកនោះវាធំពេកនឹកឃើញចិនិចតែឥឡូវនេះខ្ញុំចង់គិតដល់អ្វីដែលនាំឲ្យខ្ញុំមានសង្ឃឹមឡើងវិញនៅពេលក្នុងរឿងដែលមានទុកលំបាកក្នុងពេលដែលមានបញ្ហានៅក្នុងឆាកជីវិតបើយើងផ្ដោតមើលទៅកាន់តាពីទុកលំបាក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 បញ្ហាយើងជាជាងអនុញ្ញាតឲ្យសេចក្តីសង្ឃឹមថាមានសេចក្តីសង្ឃឹមបន្តិចអត់នោះវាមានសេចក្តីសង្ឃឹមបន្តិចអត់វាគួរតែមានអញ្ចឹងគឺថាទោះបីជាខំបំភ្លេចទុកលំបាកនេះក្តីក៏ខ្ញុំនៅតែនឹកឃើញជានិច្ចខទី21ថាតែឥឡូវនេះខ្ញុំចង់គិតដល់អ្វីៗដែលនាំឲ្យខ្ញុំមានសង្ឃឹមឡើងវិញគឺខ្ញុំនឹកដល់ព្រះហឫទ័យសប្បុរសរបស់ព្រះអង្គម្ចាស់ដែលមិនចេះរលត់ព្រះទ័យសប្បុរសរបស់ព្រះអង្គគឺអត់បាត់ទេអស់លោកអ្នកបងប្អូនព្រះទ័យសប្បុរសរបស់ព្រះអង្គអត់ចេះរលត់ព្រះអង្គមានព្រះហឫទ័យអាណិតអាសូរចំពោះខ្ញុំអត់ស្អីគេអត់អីគេចំពោះខ្ញុំអត់ទីបញ្ចប់Wow. ព្រះអង្គមានប្រតិយអាណិតអសូរលោកអ្នកបងប្អូនខ្ញុំអត់មានទីបញ្ចប់ឡើយអត់មានទីបញ្ចប់ព្រះអង្គតែងតែសំដែងតែងតែពាក្យថាតែងតែបើន័យថាម៉េចបាទធ្វើហើយធ្វើទៀតធ្វើហើយទៀតព្រះអង្គតែងតែសំដែងព្រះរតីសប្បុរសនឹងប្រតិយអាណិតអសូរនេះសារជាថ្មីរៀងរាល់ពេលព្រឹកចាំតែភ្ញាក់ឡើងមក
គឺឃើញព្រះហឫទ័យស្មោះត្រង់របស់ព្រះអង្គមានទំហំធំធំពន់ពេកក្រៃព្រះទ័យអណិតរបស់ព្រះអង្គធំណាស់លោកអ្នកបងប្អូនផាយអ្នកខ្លះជ្រុលដំណើររឿងជ្រុលឆ្លាស់ធ្លួយទៅលើអីមួយនៅក្នុងជីវិតជ្រុលទុកចិត្តនរណាម្នាក់ឲ្យគេបោកយើងជ្រុលបណ្ដោយខ្លួនទៅធ្វើអ្វីមួយដែលទៅវាជ្រុលហួសយើងគិតថាហួសហើយហួសហើយបើយើងបកទៅជួសជុលអតីតកាលជួសជុលអត់បានទេក៏ប៉ុន្តែយើងមើលឆ្ពោះទៅកាន់អនាគតដែលព្រះជាអង្គម្ចាស់ទ្រង់មានសម្រាប់យើងព្រះហឫទ័យរបស់ព្រះអង្គអាណិតអសូរយើងជានិច្ចជារៀងរាល់ពេលព្រឹកព្រលឹមព្រះអង្គតែងតែបើកដៃឡើងស្វាគមន៍ថាមកមករកឪពុកមករកព្រះបិតាព្រះបិតាចង់ជួយកូនឯងចង់ជួយកូនសាជាថ្មីខ្ញុំមិនដឹងថាអស់លោកអ្នកបងប្អូនណាម្នាក់ស្ថិតនៅក្នុងកាលៈទេសៈណាមួយដោយរបៀបណាទេកាលពីឆ្នាំទៅមិញក៏ប៉ុន្តែឆ្នាំនេះសូមនឹកចាំអំពីព្រះហឫទ័យអាណិតអសូរមេត្តាករុណារបស់ព្រះអង្គព្រះគុណរបស់ព្រះអង្គជារៀងរាល់ពេលព្រឹកព្រលឹមហើយប្រទេសនេះពិតជាធំពន់ពេកក្រៃខ្ញុំពោលថាខ្ញុំគ្មានគេមរតកអ្វីក្រៅពីព្រះអង្គម្ចាស់ទេហេតុនេះហើយបានជាខ្ញុំសង្ឃឹមលើព្រះអង្គគេមរតកអីផាយយើងអត់មានទេប៉ុន្តែព្រះអង្គគឺជាគេគឺជាមរតករបស់ខ្ញុំអេមែនខ្ញុំអត់មានសង្ឃឹមលើអីទេខ្ញុំមានតែសង្ឃឹមទៅលើព្រះជាអង្គម្ចាស់ប៉ុណ្ណោះលោកអ្នកបងប្អូនផាជាសប្តាហ៍មុននៅពេលដែលខ្ញុំថ្វាយបង្គំនៅក្រមជំនុំជីវិតថ្មីនេះនៅថ្ងៃអាទិត្យខ្ញុំមានពាក្យមួយមកដល់ខ្ញុំប៉ុន្តែខ្ញុំអត់បានឡើងចែកចាយពាក្យនោះគឺនិយាយថានៅឬក៏ទៅនៅឬក៏ទៅបានន័យថាម៉េចចង់និយាយថាយើងអត់ចង់ទៅណាទៀតទេនៅធំនឹងបានហើយអត់ចង់ទៅមុខទៀតទេនៅទីនេះឬមួយក៏ទៅទៅមុខទៀតពេលខ្លះមនុស្សបាក់ស្បាតលែងចង់ទៅមុខទៀតក៏ប៉ុន្តែខ្ញុំប្រាប់ព្រះអង្គថាខ្ញុំចង់តទៅមុខទៀតធ្វើដំណើរតទៅមុខទៀតពេលខ្លះតម្រូវឲ្យលោកអ្នកបងប្អូនធ្វើការបដិញ្ញាចិត្តសាជាថ្មីកាលពីថ្ងៃសុខសប្តាហ៍មុននេះបាទមានការគេនៅថ្ងៃសៅនៅស្រុកបដាយខេត្តកំពង់ធំហើយខ្ញុំរវល់ពីថ្ងៃពុទ្ធថ្ងៃពហស្បតិ៍ថ្ងៃសុខពេញមួយថ្ងៃមួយថ្ងៃតែម្ដងមានការពិភាក្សាគ្នាកិច្ចការរៀបចំគម្រោងសម្រាប់អនាគតផ្សេងៗពេញមួយថ្ងៃហើយដល់ថ្ងៃសុខនោះពេលល្ងាចថ្ងៃពហស្បតិ៍ក៏ខ្ញុំអត់បានគេងលក់ស្រួលផងដែរយប់ថ្ងៃពហស្បតិ៍ហើយចូលដល់ថ្ងៃសុខនឹងធ្វើការពេញមួយថ្ងៃហើយដល់ប្រជុំចប់ខ្ញុំគិតថាខ្ញុំនឹងឡើងឡានជិះឡានខ្ញុំធ្វើដំណើរឆ្ពោះទៅកាន់កំពង់ធំលោកអ្នកបងប្អូនខ្ញុំជិះឡានខ្ញុំធ្វើដំណើរចេញពីកន្លែងប្រជុំទៅចូលទៅដល់ទឹកដីបង្កក់មានផ្លូវមួយកាត់បង្កក់ស្រាប់តែឆ្លងផ្លូវសហព័ន្ធរុស្ស៊ីចូលទៅដល់បង្កក់អូងុយគេងខ្លាំងងុយគេងខ្លាំងមែនទែនខ្ញុំគិតថាខ្លាចងុយគេងពេកខ្ញុំផ្ទះខ្លួនឯងមកដៃខាងនេះមកដៃខាងនេះថាឲ្យភ្ញាក់ឡើងខ្ញុំផ្ទះខ្លួនឯងថាកុំឲ្យងុយគេងឲ្យភ្នែកនឹងភ្លឺឡើងក៏លួចឈឺបន្តិចទៅវាអាចភ្នែកនឹងភ្លឺដែរស្រាប់តែជិះទៅដល់ទនុបបង្កក់ដើម្បីឆ្លងស្ពានជ្រោយចង្វាធ្វើដំណើរឆ្ពោះទៅកាន់កំពង់ធំធ្វើដំណើរតទៅទៀតខ្ញុំមានអារម្មណ៍ថាខ្ញុំទៅអត់រួចទេខ្ញុំខ្លាចលោកខ្ញុំបើកឡានតាមផ្លូវវាងោកងុយវាទៅជាបុកអីចឹងទៅវាគ្រោះថ្នាក់ខ្ញុំហើយនាំឲ្យខ្ញុំក៏ឈឺចាប់ហើយក្រុមគ្រួសារខ្ញុំពិបាកចិត្តនឹងគឺនិយាយអំពីការប្រថុយខ្លួនខ្ញុំដែលវាប៉ះពាល់ខ្លួនខ្ញុំផងហើយក៏ប៉ះពាល់ដល់ក្រុមគ្រួសារយើងផង
ចឹងនាំមកខ្ញុំគិតថាខ្ញុំប្រាប់ទៅអ្នកទេទៅខាងផ្ទះការគេនៅកំពង់ធំពួកគេកក់ផ្ទះសំណាក់ផ្ទះអីឲ្យដើម្បីខ្ញុំទៅគេងផ្ទះសំណាក់នោះព្រលឹមឡើងគឺចូលនៅក្នុងពិធីមង្គលការគេហើយក៏ធ្វើពិធីផ្សំគុំឲ្យគេប៉ុន្តែខ្ញុំប្រាប់ថាល្ងាចនេះខ្ញុំទៅអត់បានទេខ្ញុំអស់កម្លាំងលីងខ្ញុំងុយគេងខ្លាចក៏លោកខ្ញុំគ្រោះថ្នាក់នៅតាមផ្លូវខ្ញុំមិនទៅពេលខ្លះគឺតម្រូវឲ្យយើងនឹងឈប់បន្តិចហើយចាប់ផ្ដើមធ្វើការបដិញ្ញាចិត្តសាជាថ្មីអេមែនអេមែនអត់លោកអ្នកបងប្អូនអេមែនអត់ចឹងលោកអ្នកបងប្អូនមួយចំនួនប្រហែលជាតម្រូវឲ្យលោកអ្នកបងប្អូនធ្វើការបដិញ្ញាចិត្តសាជាថ្មីសម្រាប់ឆ្នាំ2020នេះអេមែនទេត្រូវធ្វើការបដិញ្ញាចិត្តសាជាថ្មីប្រហែលជាពីមុនមកយើងទៅអរួចទេក៏ប៉ុន្តែសូមកុំនៅកន្លែងហ្នឹងគឺធ្វើការបដិញ្ញាចិត្តសាជាថ្មីគឹងគឺយប់ថ្ងៃសុកនោះខ្ញុំមកដល់ផ្ទះវិញខ្ញុំប្រាប់កូនកូនខ្ញុំថាប៉ាអស់កម្លាំងសូមកុំមកនិយាយច្រើនពេកលាទៅគេងអីលាទៅគេងហើយទៅក៏ប៉ុន្តែសូមឆាប់ចូលគេងតិចព្រោះព្រលឹមឡើងប៉ាទៅភ្ញាក់ឡើងទៅចូលរួមពិធីការគេនៅឯខេត្តកំពង់ធំហើយលោកអ្នកបងប្អូនព្រលឹមឡើងគឺខ្ញុំភ្ញាក់ម៉ោង4ជាងហើយ4ជាងខ្ញុំអាចធ្វើដំណើរបានក៏ប៉ុន្តែភ្នែកខ្ញុំក៏រៀងសវាងដែរនៅយប់ខ្ញុំចង់ឲ្យភ្លឺបន្តិចហើយម៉ោង6ខ្ញុំចាប់ដើមដំណើរសាជាថ្មីនេះគឺដំណើរជីវិតយើងទៅទីដើមមួយពេលខ្លះយើងឃើញទីដៃដែលយើងត្រូវទៅក៏ប៉ុន្តែពេលមួយចំនួនយើងទៅអត់ទាន់បានសូមកុំអស់សង្ឃឹមកុំបាក់ទឹកចិត្តដោយខ្ញុំនិយាយថាឡានដែរគេប៉ះពៀគេខូចគេយកឡាននឹងទៅជួសជុលគម្រោងការរបស់យើងត្រូវបានបរាជ័យសូមរៀបចំគម្រោងការសាជាថ្មីហើយនឹងចាប់ផ្ដើមធ្វើការបដិញ្ញាចិត្តស្អីគេសាជាថ្មីធ្វើការបដិញ្ញាចិត្តម្ដងទៀតហើយនៅពេលដែលខ្ញុំទៅដល់កំពង់ធំគឺខ្ញុំទៅដល់ទីនោះជាមួយនឹងកម្លាំងដែលខ្ញុំអាចធ្វើអ្វីៗផ្សេងទៀតបានអញ្ចឹងខ្ញុំជឿថាលោកអ្នកបងប្អូនកុំអស់សង្ឃឹមសូមរៀបចំគម្រោងធ្វើការបដិញ្ញាចិត្តសាជាថ្មីឃើញទេចំណុចទី3គឺយើងត្រូវបដិញ្ញាចិត្តបដិញ្ញាទៅឲ្យដល់ទីដៅឥឡូវយើងស្គាល់ទីដៅហើយយើងធ្វើដំណើរតទៅមុខបន្តិចវាមានបញ្ហាវាមានគ្រោះថ្នាក់អីផ្សេងផ្សេងហើយនៅក្នុងបញ្ហានៅក្នុងគ្រោះថ្នាក់ហ្នឹងគឺសូមចាំអំពីពាក្យដែលខ្ញុំនិយាយថាយើងហ៊ានប្រថុយសម្រាប់ខ្លួនឯងឬមួយក៏យើងនាំប្រពន្ធកូនក្រុមគ្រួសាររបស់យើងទៅប្រថុយដែរឬមួយក៏នាំអ្នកដទៃទៀតទៅប្រថុយដែរហើយនឹងអាស្រ័យទៅលើលោកអ្នកបងប្អូនទាំងអស់គ្នាត្រូវគិតពិចារណាឲ្យមែនទែនមែនទេបាទចំណុចទី3នេះគឺបន្តបដិញ្ញាទៅឲ្យដល់ទីដែរការធ្វើដំណើរផ្លូវឆ្ងាយគឺវាមានត្រូវប្រើពេលត្រូវប្រើវេលារបស់វាកូនរបស់ខ្ញុំនៅទីនេះ3នាក់កូនប្រុសពេលធ្វើដំណើរទៅណាមកណាម្ដងគាត់តែងតែសួរថាប្រហែលម៉ោងបានទៅដល់គាត់សួរអញ្ចឹងណាគាត់សួរថាប្រហែលម៉ោងបានយើងទៅដល់ទីដៅដែលយើងត្រូវទៅហ្នឹងគាត់ចង់ដឹងស្រាប់តែគាត់លេងមកស្ទុះនៅក្នុងឡានទៅគាត់សួរថាយើងជិតដល់នៅគាត់តែងតែសួរថាយើងជិតដល់នៅយើងជិតដល់នៅខ្ញុំប្រាប់គាត់ថាគឺយើងជិតដល់ជាងមុនព្រោះពីមុនយើងនៅឆ្ងាយជាងឥឡូវយើងដំណើររបស់យើងកាន់តែខិតជិតចូលទៅដល់ទីដៅជាងមុនជឿអត់លោកអ្នកបងប្អូនទាំងអស់គ្នាពីមុនមកគឺនៅឆ្ងាយក៏ប៉ុន្តែឥឡូវទីដៅរបស់យើងគឺយើងបាន
រំកិលទៅមុខហើយហើយដោយសារតែរំកិលទៅមុខហ្នឹងសូមកុំអស់សង្ឃឹមកុំអស់សង្ឃឹមដែរគឺយើងត្រូវអបអរសាទរគ្រប់មួយជំហានម្ដងមួយជំហានម្ដងដែលលោកអ្នកបងប្អូនបានធ្វើដំណើរបានទៅដល់ដូចនៅពេលឆ្នាំ2019ចុងឆ្នាំនោះមកដល់គឺយើងត្រូវអបអរសាទរថាវ៉ាវឆ្នាំនេះបានមកដល់ទីដៅហើយខ្ញុំ looking forward ក៏តន្ទឹងរង់ចាំមើលទៅឆ្នាំ2020ជឿជាក់ថានឹងល្អជាងនេះទៅទៀតអេមែនអបអរសាទររៀនអបអរសាទររៀនលើកទឹកចិត្តខ្លួនឯងដែរពេលខ្លះលបអង្អែលខ្នងខ្លួនឯងតិចទៅទៅណែឯងបានមកដល់ទីនេះបានកើនអាយុបានមួយឆ្នាំទៀតណែឯងអាចធ្វើបានលើកទឹកចិត្តខ្លួនឯងលើកទឹកចិត្តខ្លួនឯងព្រះជួយណែឯងណែឯងអាចធ្វើបានខ្ញុំជឿថាណែឯងអាចធ្វើបានគ្រាន់បើជាងនឹងទៀតពេលខ្លះគ្មានអ្នកណាម្នាក់ជួយលើកទឹកចិត្តយើងទេតម្រូវឲ្យយើងលើកទឹកចិត្តលើកទឹកចិត្តខ្លួនឯងយើងអត់ទាន់បានទៅដល់ទីដៅនៅឡើយទេក៏ប៉ុន្តែយើងបានកាន់តែខិតជិតចូលទៅកាន់ទីដៅជាងកាលដែលយើងចាប់ផ្ដើមអញ្ចឹងលោកអ្នកបងប្អូននៅតាមផ្លូវនឹងដូចខ្ញុំនិយាយគឺវាមានដំណាក់កាលរបស់វាដំណាក់កាលនេះគឺវាមានអញ្ចេះដំណាក់កាលនោះវាមានអញ្ចោះក៏ប៉ុន្តែនៅពេលដែលនៅតាមផ្លូវគឺត្រូវរៀនបត់បែនទៅតាមផ្លូវដើម្បីឲ្យអស់លោកអ្នកបងប្អូនយល់អំពីស្ថានភាពហើយដើម្បីអាចបត់បែនបានទៅតាមស្ថានភាពដែលកើតឡើងនៅចំពោះមុខយើងនោះគឺជំនឿជាអត្តភាពទី1នៃជីវិតរបស់យើងទោះបីស្ថានភាពកើតឡើងដល់យើងយ៉ាងណាក៏ដោយក្តីលោកអ្នកបងប្អូនសូមអនុញ្ញាតឲ្យជំនឿរបស់លោកអ្នកបងប្អូនបានលើកទឹកចិត្តខ្លួនឯងថាព្រះរបស់ខ្ញុំនៅរស់នៅឡើយតាព្រះរបស់ខ្ញុំទ្រង់មានព្រះបន្ទូលសន្យាថាទ្រង់នឹងប្រទានពរខ្ញុំតាព្រះខ្ញុំបានសន្យាថាព្រះអង្គនឹងប្រទានពរឲ្យខ្ញុំមានសុភមង្គលតានិងមានអនាគតល្អតាប៉ុន្តែពេលនេះខ្ញុំអត់ទាន់មានក៏ដោយប៉ុន្តែខ្ញុំជឿជាក់ថានៅថ្ងៃខាងមុខខ្ញុំនឹងទទួលបានវានៅក្នុងលោកកបတ်ជំពូកទី5ខ22ដល់24ក្រោយពីបង្កើតមធុសាឡាលោកហេណុកបានដើរតាមមាគារបស់ព្រះអង្គម្ចាស់អស់រយៈពេល300ឆ្នាំហើយបង្កើតកូនប្រុសកូនស្រីជាច្រើនគឺលោកបានដើរតាមមាគារបស់ព្រះជាម្ចាស់លោកបានដើរនៅក្នុងជីវិតរបស់លោកជាមួយនឹងព្រះជាម្ចាស់អនុញ្ញាតឲ្យព្រះជាម្ចាស់បានដឹកនាំដល់លោកកូនប្រុសកូនស្រីជាច្រើនលោករស់បានទាំងអស់365ឆ្នាំលោក365ឆ្នាំចាស់ណាស់ណាយុហ្នឹងណាបាទ365ឆ្នាំលោកហេណុកដើរតាមមាគារបស់ព្រះម្ចាស់ខកំពីនិយាយម្ដងទៀតថាលោកហេណុកគាត់បានដើរតាមមាគារបស់ព្រះអង្គម្ចាស់បន្ទាប់មកគេលែងឃើញគាត់ទៀតនៅលើផែនដីនេះទៀតហើយព្រោះព្រះអង្គម្ចាស់បានលើកគាត់ឡើងទៅលើវ៉ាវព្រះអង្គស្រឡាញ់ហេណុករហូតដល់ថាអ្នកឯងមិនបាច់មានពិសោធន៍អំពីសេចក្តីស្លាប់នៅលើផែនដីនេះព្រះអង្គបានលើកហេណុកឡើងទៅនគរឋានសួគ៌ទាំងនៅរស់នៅឡើយអស្ចារ្យមែនទេលោកអ្នកបងប្អូនអញ្ចឹងនាំមកយើងអាចរៀនអីអំពីអត្ថបទគម្ពីរនេះយើងអាចរៀនអីអំពីអត្ថបទគម្ពីរនេះយើងអាចរៀនថាលោកអ្នកបងប្អូនយើងអាចដើរជាមួយព្រះជាអម្ចាស់បានមែនទេអាចដើរជាមួយព្រះអង្គម្ចាស់បានដើរជាមួយព្រះអង្គមិនគឺឆ្នាំ2020នេះយើងអាចមានទំនុកចិត្តថា
យើងនឹងដើរជាមួយព្រះជាអម្ចាស់យើងនឹងដើរជាមួយព្រះអង្គដោយអនុញ្ញាតឲ្យសេចក្តីជំនឿរបស់យើងកាន់តែផុសផុលឡើងនៅក្នុងជីវិតរបស់យើងយើងអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះអង្គគឺជាព្រះបន្ទូលដែលជួយលើកទឹកចិត្តដែលជាពន្លឺបំភ្លឺចង្កៀងដល់ជើងរបស់យើងផងដែរត្រូវតែអនុញ្ញាតឲ្យព្រះបន្ទូលរបស់ព្រះអង្គគឺជាព្រះបន្ទូលដែលបញ្ចាំចិត្តរបស់យើងនៅពេលដែលយើងអាននៅពេលដែលយើងចាំនៅក្នុងអត្ថបទគម្ពីរផ្សេងៗនោះយើងនឹងមានកម្លាំងដែលអាចយកព្រះបន្ទូលព្រះអង្គមកប្រើនៅថ្ងៃដែលអពមង្គលបានចូលមកដល់ហើយមួយទៀតអធិដ្ឋានគឺយើងកុំភ្លេចអធិដ្ឋានខ្ញុំចង់រំលឹកឡើងវិញម្ដងទៀតពីថ្ងៃស្អែកទៅគឺយើងមានកម្មវិធីអធិដ្ឋានអ្នកខ្លះអាចអធិដ្ឋាននៅមកអធិដ្ឋាននៅក្រមជំនុំជីវិតថ្មីក៏ប៉ុន្តែអ្នកខ្លះទៀតអាចអធិដ្ឋាននៅផ្ទះក៏ប៉ុន្តែបើសិនជាអាចធ្វើបានសូមអធិដ្ឋានជុំគ្នាសូមអញ្ជើញក្រោកចូលឡើងទាំងអស់គ្នាលោកអ្នកបងប្អូនហើយអនុញ្ញាតឲ្យលោកអ្នកបងប្អូនបានចូលទៅក្នុងប្រវត្តិមានរបស់ព្រះអង្គវត្តមានរបស់ព្រះអង្គនៅទីនេះក៏ប៉ុន្តែពេលខ្លះដួងចិត្តរបស់យើងគិតពីរឿងសពបែបសពយ៉ាងតែធ្វើឲ្យយើងពិបាកនៅក្នុងការទទួលស្គាល់ថាព្រះអង្គពិតជានៅទីនេះទទួលស្គាល់ថាព្រះអង្គពិតជាអាចជួយយើងបាននៅពេលដែលភ្លេងកំពុងតែលេង Hallelujah អនុញ្ញាតឲ្យព្រះវិញ្ញាណរបស់ព្រះអង្គធ្វើការនៅក្នុងជីវិតរបស់អស់លោកអ្នកបងប្អូនគិតបន្តិចថាតើឆ្នាំនេះយើងនឹងអនុញ្ញាតឲ្យព្រះអង្គចូលផ្នែកណាខ្លះមានផ្នែកណាខ្លះដែលយើងនឹងប្រថុយតែម្នាក់ឯងមានផ្នែកណាខ្លះដែលយើងនឹងនាំគេឯងទៅប្រថុយជាមួយហើយមានផ្នែកណាខ្លះទៀតដែលយើងនាំមនុស្សទាំងអស់ទៅជាមួយខ្ញុំជឿថាមានតែនាំអ្វីមួយដែលសុវត្ថិភាពជាងគេគឺនាំគេទៅរកព្រះជាអម្ចាស់សូមចាំលោកអ្នកបងប្អូនអ្វីដែលយើងចង់បានគឺយើងត្រូវតែបដិញ្ញាចិត្តទៅឲ្យដល់ទីដៅឲ្យខាងទៅបានអាមែនទៅឲ្យដល់ទីដៅបានន័យថាម៉េចយើងនឹងមិនចោះចាញ់ទោះបីជាណាម្នាក់គេបានមើលងាយយើងដោយសារយើងមានជំនឿលើព្រះអង្គឬក៏ទោះបីណាម្នាក់គេមើលស្រាលយើងដោយសារតែស្ថានភាពដែលយើងជួបប្រទះយើងអត់ទាន់ឃើញដំណោះស្រាយនៅឡើយបានន័យយើងប្រាប់ដួងចិត្តរបស់យើងយើងនិយាយខ្សឹបខ្សឹបទៅកាន់ខ្លួនឯងហើយតបតជាមួយនឹងគេមើងងាយយើងថាមិនទាន់ឃើញអីកើតឡើងមិនក៏នៅឯងនៅបន្តដំណើរតទៅទៀតតែជឿព្រះយេស៊ូវគ្រីស្ទរកផ្លូវអីផ្សេងដែរអត់ទេលោកអ្នកបងប្អូនទេគឺបន្តដំណើរតទៅមុខទៀតឲ្យដល់ទីដៅធ្វើម៉េចឲ្យជំនឿនេះកាន់តែខ្លាំងឡើងខ្លាំងឡើងឡើងឡើងដើម្បីឲ្យជំនឿកាន់តែខ្លាំងព្រះបន្ទូលព្រះអង្គត្រូវតែអានអានអនុញ្ញាតឲ្យព្រះបន្ទូលព្រះអង្គបានឆ្លោះបញ្ចាំងហើយត្រូវតែចំណាយពេលអធិដ្ឋានជាមួយនឹងព្រះជាម្ចាស់អធិដ្ឋាននិយាយទៅកាន់ព្រះអង្គពេលនោះលោកអ្នកបងប្អូននឹងខ្លាំងជាងអំណាចដែលមារមកសឹក
ជាងអំណាចដែលមារមកបញ្ឆោតវាត្រឹមបានត្រឹមតែចឹកកែងជើងយើងក៏ប៉ុន្តែយើងនឹងជន់លើក្បាលរបស់វាបាត់យើងជាអ្នកដែលមានជ័យជំនះលោកអ្នកបងបង Hallelujah Hallelujah តោះយើងលើកដៃទាំងអស់គ្នា Hallelujah យើងថ្វាយជីវិតសាជាថ្មីទៅកាន់ព្រះអង្គសម្រាប់2020ខាងមុខនេះ Hallelujah ព្រះបបៃដាអើយសូមឲ្យព្រះអង្គបានទតមើលដៃរបស់ទូព្រះបង្គំទាំងអស់គ្នាបានលើក Hallelujah ជាសញ្ញាមួយដែលចោះចូលទៅដល់ព្រះអង្គថានៅសល់360ថ្ងៃទៀតព្រះអង្គហើយសម្រាប់ជីវិតរបស់ទូបង្គំរស់នៅសម្រាប់ប្រចាំឆ្នាំ2020នេះព្រះអង្គឲ្យទូបង្គំប្រកាសក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទHallelujah សូមឲ្យព្រះអង្គដាក់ព្រះហស្តរបស់ព្រះអង្គលើកូនប្រុសកូនស្រីរបស់ព្រះអង្គទាំងអស់គ្នាដែលនៅទីនេះសូមផ្ដល់ឲ្យគាត់នៅកម្លាំងចិត្ត Hallelujah ផ្ដល់ឲ្យគាត់នៅគំនិតច្នៃប្រឌិតផ្ដល់ឲ្យគាត់នៅប្រាជ្ញាដែលមកពីឋានសួគ៌ Hallelujah ដើម្បីគាត់មានជ័យជំនះទៅលើថ្ងៃអពមង្គលទាំងឡាយដែលមានមកដាក់មកកាន់ជីវិតរបស់គាត់ទូបង្គំប្រកាសថាជារៀងរាល់ថ្ងៃចំនួន360ថ្ងៃជាថ្ងៃដែលយើងប្រាប់អំពីទីបន្ទាល់ដែលព្រះយេស៊ូវគ្រីស្ទទ្រង់ធ្វើការអស្ចារ្យនៅក្នុងជីវិតរបស់យើងនិងនៅក្នុងជីវិតក្រុមគ្រួសាររបស់យើង Hallelujah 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 Hallelujahយើងនឹងមានរឿងដំណាលប្រាប់មនុស្សថាព្រះរបស់ខ្ញុំអស្ចារ្យកូនចៅរបស់យើងនឹងដំណាលប្រាប់គេឯងថានៅពេលនោះព្រះជាម្ចាស់បានចូលមកអន្តរាគមនៅក្នុងជីវិតក្រុមគ្រួសាររបស់យើង Hallelujah អូ Hallelujah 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 អូ Hallelujah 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 HallelujahShe ra ba ba la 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 Hallelujah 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 ព្រះអង្គទ្រង់បង្គំប្រកាសថាគ្រប់គ្នាកុំអោយអ្នកណាម្នាក់បានបាក់ទឹកចិត្តរហូតដល់បោះបង់ទិសដៅចោលនោះឲ្យសោះព្រះអង្គបានសូមឲ្យម្នាក់ម្នាក់មានកម្លាំងចិត្តសាជាថ្មីជានិច្ចប្រងម្ចាស់ហើយទូបង្គំសូមថ្វាយគាត់សូមថ្វាយដំណើរជីវិតរបស់គាត់សូមប្រកាសថាឆ្នាំ2020នេះគ្រប់គ្នានឹងបានទៅដល់ទីដៅហើយលើកទង់ជ័យថាយើងបានទទួលជ័យជំនះហើយ Hallelujah Amen Amen ដោយសារតែព្រះគ្រីស្ទជួយយើងប្រងទូបង្គំសូមថ្វាយទាំងអស់គ្នាដាច់ដល់ព្រះព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនអេមែនហាឡេលូយ៉ាលោកអ្នកមនសូមព្រះអង្គប្រទានពរប៉ុន្តែនៅសល់តែ360ថ្ងៃទៀតប៉ុណ្ណោះអេមែនសម្រាប់ឆ្នាំនេះខ្ញុំជឿថាព្រះអង្គគង់នៅជាមួយលោកអ្នកមន